ឯមួយទៀតនៅប្រព័ន្ធទ្រុទេសកជនយើងក្រឡេកគឺធ្វើញប្រទេសនេះគឺយើងដឹងថាមានភាពស្ងប់ស្ងាត់មែនទែនដោយសារតែទើបតែបនចប់មិនទាន់យំគុណសាមែនមិនទាន់ពាក់បានពាក់តាមមែនណាសារបានផ្ទះកដាលមកដៃក៏ស្លាប់ទៀតប៉ុន្តែដោយសារតែមែនចប់កក់ហ្នឹងហើយគេបោកទីបោកវិញហើយបោកវិញរៀបវិញហើយនាងប្រពន្ធទ្រុទេសកជនគឺអតិថិជនដែលសិទ្ធិភូមិតប្រាំងពូនខំធ្មាស្រុករំដួលបាត់ដង្ខាតស្វាយរៀងតែម្ដងហើយប្រពន្ធយើងអាចចូលបន់តាមសទ្ធាហើយតាមកបិតទាំងហ្នឹងគឺផ្ទះកូនមួយទៀតផ្ទះកូនផ្ទះកូនមួយទៀតទេតាមកបិតក៏នៅជាមួយនឹងម្ដាយជាមួយកូនគឺអត់មានផ្ទះនៅទេនៅផ្ទះកូនមួយទៀតណាអញ្ចឹងគឺក្រីក្របាត់ក្រីក្របើយើងឃើញផ្ទះគឺធំមិនតែផ្ទះរបស់កូនទេហើយមានតែសបកផ្ទះទេសង្ឃឹមថាបងប្អូនអាចចាត់តោងតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់លើខេសិនដើម្បីចូលរួមរំលឹកទុកជាមួយក្រុមគ្រួសារសពដែលជួបហេតុការណ៍ដ៏សោកសៅមែនទែនមកកូនស្លាប់មិនទាន់បានមួយថ្ងៃផងក៏ស្លាប់ម្ដាយមួយទៀតណាគឺសោកសៅមែនទែនបងប្អូនទ្រុទេសកជនលឺស្លែងអត់ណាសូមបញ្ជាក់ទីតាំងឲ្យបងប្អូនយើងឲ្យយើងចូលទៅផ្ទះគាត់តែម្ដងដើម្បីសាកសួរព័ត៌មានយ៉ាងណាឬយ៉ាងណីយកអូឈៀងកន្លែងហ្នឹងបងហេងយំមិញបោះជាកន្លែងណាបងអាចទៅជាងអមរៀងយំមិញបោះជាកន្លែងមួយគឺយំគឺការប្រយុទ្ធមិញបោះជាមួយហើយយប់ហ្នឹងត្រូវបោះជាមួយទៀតបណ្ដាលដោយសារតែមិនដឹងថ្នាក់ណាគឺរត់ខ្លាំងមែនតើគឺអសៅសៅនេះក្តាមឈុំទៀតហើយណាមែនណាមែនហ៎បាបោជាស្អែកហីបោជាស្អែកថ្ងៃអាទិត្យថ្ងៃចាំដាក់ចូលទៀតហ្មងទៅអត់ទាន់ស្លាប់បងកាលពីព្រឹកទៅស្លាប់ម៉ោង6នឹងម៉ោង9ថ្ងៃគឺជំងឺកាមរោគមករោគគាត់ហ្មងរោគគាត់ហ្មងក៏ឈឺរោគដែររោគដែររោគបាទហើយចូលថែមកស្លាប់ជាមួយជិតគ្នាទេហ្មងមិនដឹងហ្មងហ្មងកាមម៉ែកូនអូខុសតើគ្នាតើមួយថ្ងៃហើយខុសគ្នាតើមួយថ្ងៃបាទកន្លងថ្ងៃកន្លងថ្ងៃមួយថ្ងៃមួយថ្ងៃមួយថ្ងៃនេះនេះខ្ញុំសេះឲ្យហើយមើលកូនស្លាប់ថ្ងៃកុហកយាយចេះគាត់គាត់គាត់ណាគាត់គាត់ដល់ដៃគាត់ចង់មកតិចកូនស្លាប់ថ្ងៃកុហកម្ដាយស្លាប់ថ្ងៃថ្ងៃសុខចាអេម្ដាយនេះស្លាប់ថ្ងៃហ្នឹងថ្ងៃសៅហ្នឹងថ្ងៃសៅហ្នឹងស្លាប់ម៉ោង10កូនថ្ងៃ26ថ្ងៃថ្ងៃទី24បូជាថ្ងៃទី25បាទបាទបាទតែសូមបញ្ជាក់ទីតាមម្ដងទៀតបូយើងឲ្យចូលបន់តាមសទ្ធាហើយលេខទូរស័ព្ទគឺមានបងប្អូនយើងណាចូលបន់ចូលរំលែកទុកទៅចោតឲ្យសារតែខ្ញុំអ្នកព័ត៌មានមកផ្សព្វផ្សាយនេះដោយសារតែព័ត៌មាននេះគឺមិនងាយនឹងមានទេហើយបើសិនជាគ្រោះថ្នាក់ចរាចរណ៍ស្លាប់ទាំងពីរនឹងដោយសារតែជួបបាតុភិហេតុនេះគឺជំងឺចាស់ចរាប៉ុន្តែដូចគេហៅថាម្ដាយនិងកូនអាយុកូនអាយុកូនអាយុម្ដាយខុសត្រូវគ្នាតែមួយថ្ងៃតែម្ដងគឺម្ដាយអាយុវែងជាងកូនបានមួយថ្ងៃពីថ្ងៃថ្ងៃបោះថ្ងៃសៅមួយថ្ងៃគឺម្ដាយអាយុជាងកូនអាយុវែងជាងកូនតែមួយថ្ងៃទេបងប្អូនទូរទស្សនិកជនហ្នឹងគឺទីតាំងដែលស្ថិតនៅភូមិត្រពាំងពូនឃុំទ្វាស្រុករំដួលបាត់ដង្ខែតស្វរៀងម្ដាយបកគាត់គេឈ្មោះខាត់ចាន់នីត្រូវស្គីឈ្មោះខាត់ចាន់នីដែលត្រូវជាកូនហ្នឹងគឺស្លាប់កាលពីថ្ងៃទី24នៅខែ11ឆ្នាំ2022បូជានៅថ្ងៃទី25យប់មិញហ្នឹង
បាទ25យប់មិញហ្នឹងបងគ្រូសាអូបាទបាទខ្លួនច្រើនបងខ្លួនច្រើនហ្នឹងហ្នឹងប្តីដែលប្តីស្លាប់មុនហ្នឹងស្លាប់មុនប្តីស្លាប់ហ្នឹងចាអូបាទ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 ប្តីខ្ញុំពីយប់ថ្ងៃបរោះថ្ងៃទី24នេះពូនៅយប់មិនទាន់បាសអកទេម្តាយស្លាប់មុនចាហ្នឹងហើយខ្ញុំមិនលេខគាត់ហើយពីយប់មិញរើសធៀបហើយពេលលោកឆានហើយម៉ែខ្ញុំស្លាប់ទៀតអូចឹងរឺធៀបហើយរឺមែនហើយរឺធៀបហើយម្ដាយស្លាប់មួយទៀតដល់ចាចាលោកពូអើយគឺរំសុតខ្លាំងមែនតើបងអូនទូរទស្សន៍ទេសង្គមជនចានឹងហើយសង្ឃឹមថាបងស្រីឈ្មោះអ្វីដែរបងឈ្មោះយឿនលោកគ្រូយឿនចាចាខុំធមាស្រុកដំដូលខេត្តស្មារីឈុនវណ្ណាឈុនវណ្ណាឈុនវណ្ណាហើយយឿនបាទបាទបាទចាចាស្រីបងប្ដីខ្ញុំខាត់ចន្ទនីហើយដាវអើខាត់ចន្ទនីហើយដាវហើយដាវហើយដាវចាចាគាត់ឈឺអីដែរមុននោះបងគាត់ចិត្តតែក្តៅលោកគ្រូចាចាស្លាប់ឈឺប្រហែលថ្ងៃបាទស្លាប់ឈឺយូរដល់ហើយខ្ញុំមើលឡើងឆ្អែតអស់ហើយមើលឡើងរីកអស់លុយហ្មងហើយចាមើលឡើង3ខែហើយចង់មើលឡើងរីករីកចាចាមើលឡើងអស់ហើយមើលឡើងអស់លុយអស់កាក់ហើយបានស្លាប់ទៅណាចាចាមើលយ៉ាងណាគាត់អត់ជាខ្ញុំខំមើលគ្រប់ទីកន្លែងតែនៅតែគាត់មិនរស់បាទបាទបន្ទាប់ពីស្លាប់បងប្រៃរបស់បងបានបោជាចាប់ស្លាប់ម្ដាយទៀតចាចាម្ដាយក្មេកចាចាម្ដាយក្មេកហើយគាត់ធ្វើអីម្ដាយក្មេកធ្វើដែរខ្ញុំមិនដឹងដែរព្រោះខ្ញុំយកប្ដីខ្ញុំទៅមើលគាត់ជរាចាចាដេកលើកទេដែរតែក៏មិនចាហ្នឹងកទេលហ្មងគាត់ទៅដូរលឹងគាត់ទៅវល់ដូរចាយូរមួយថ្ងៃហើយថ្ងៃមួយអាទិត្យទេមួយអាទិត្យ4ថ្ងៃហើយស្លាប់ហ្នឹងហ្មងទៅ4ថ្ងៃខ្ញុំមិនដឹងដែរព្រោះខ្ញុំអត់ដឹងនៅខ្ញុំនៅមើលប្ដីខ្ញុំចា៎ណាបងប្អូនទ្រុតជនខ្ញុំដាក់ចំណងជើងលេខទូរស័ព្ទខាងលើនោះមកយើងអាចចូលមើលហើយអាចចូលរួមចូលខមមិនលេខទូរស័ព្ទគាត់ផងដើម្បីកញ្ញាជួយឲ្យក្រុមការងារជុកប្រៃបងប្អូនយើងនឹងអាចចូលខមមិនទាំងអស់គ្នាដើម្បីដាក់លេខទូរស័ព្ទគ្រាញ់លោកចង់ចូលបន់តាមសទ្ធាដោយសារតែទុកសោកមួយនេះគឺមិនងាយនឹងមានទេហើយបើសិនជាគ្រូថ្នាក់ចរាចរណ៍ទៅចាត់ថាវាជាឧបទ្ទវហេតុក៏ប៉ុន្តែនេះគឺគ្រោះមួយគឺហៅថានឹកស្មានមិនដល់ហើយគឺគេហៅថាកម្រមែនតើស្លាប់កូនបានតែមួយថ្ងៃទេគឺស្លាប់ម្ដាយមួយទៀតហើយផ្ទះតែមួយតែម្ដងហើយឬមែនចប់ដាក់លោកឆាន់មិនទាន់ចប់ទេណាម្ដាយក៏ដាច់ខ្យល់ស្លាប់មួយទៀតធ្វើឲ្យអារម្មណ៍មួយនេះมันអាចទទួលយកបានសំបីតែបបអមរជាប្រដ្ឋដែលរស់នៅស្រុកកំដួលដែលដឹងហេតុការណ៍នេះវាហួសចិត្តបាទហួសចិត្តគិតអុហើយគិតមិនយល់តែម្ដងយើងគឺគិតមិនយល់តែម្ដងណាសូមបញ្ជាក់ទីតាំងម្ដងទៀតបងយើងទីតាំងដែលស្ថិតនៅភូមិត្រពាំងពូនឃុំថ្មៀស្រុករំដួលបាត់ដង្ខែតស្វាយរៀងតែម្ដងហើយនេះគឺមសុះមឈូសរបស់ម្ដាយដែលត្រូវបូជានៅថ្ងៃស្អែកនៅថ្ងៃស្អែកហើយកូននេះគឺបូជាការពីយប់មិញហើយឬធៀបព្រឹកមិញទេបាទឬធៀបព្រឹកមិញទេបងប្អូនទូរទស្សន៍ជនទីតាំងដែលស្ថិតនៅភូមិបងប្រុសដែលស្លាប់កាលពីម្សិលមិញហើយបងស្រីដែលមើលឡើងអស់3ខែមើលឡើងអស់លុយអស់កាក់អលេងតែម្ដងគឺឡើងរីងរៃតែម្ដងអស់ហើយបានស្លាប់បាត់ស្លាប់ប្ដីនឹងប្ដីរបស់គាត់ដែលឈ្មោះខាត់ចាន់នីនឹងស្លាប់កាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2022ហើយក៏បូជានៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022ឥឡូវនេះដល់ថ្ងៃទី26គឺស្លាប់ម្ដាយមួយទៀតបាទស្លាប់ម្ដាយមួយទៀតអញ្ចឹងម្ដាយគឺត្រូវបូជានៅថ្ងៃទី27ណាគឺរដ្ឋធម្មនុញ្ញហើយសោកសៅមែនតើបងប្អូនទូរទស្សន៍សង្ឃជនសង្ឃឹមថាបងប្អូនមេត្តាតាមដានទស្សនាសូមមេត្តាជួយ share ក្រៃលោជ្រាបជាព័ត៌មានហើយក៏ចូលរួមដឹងដល់បងប្អូនចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារសពដើម្បីចូលបន់
គេហៅថារំដោះគ្រោះហើយកុំឲ្យលោកអ៊ំស្រីឬក៏បងប្រុសដែលត្រូវជាម្ដាយនឹងកូនកុំឲ្យជាក្រោយកុំឲ្យអាយុខ្លីចឹងទៀតជាពិសេសកុំឲ្យមានគេហៅថារូបភាពមួយគឺមិនអាចទទួលយកបានដោយសារតែស្ដាប់ម្ដាយហើយស្អែកឡើងស្ដាប់កូនស្ដាប់កូនមិនទៀតចឹងគឺអារម្មណ៍មួយនេះគឺពិបាកនៃការទទួលយកបានមែនទែននៅបងចូលមកអធិប្បាយម្ដងដើម្បីនេះនៅចូលអធិប្បាយម្ដងមានលេខដៃខ្ញុំបាទបាទសួរសួរអូម្ដាយគឺឈ្មោះអាយុ81ឆ្នាំនេះបងជួយអធិប្បាយតិចបងនេះដែរសានបាទជំរាបសួរពុកម៉ែបងប្អូនបាទតែងតែគ្រប់ត្រូលនឹងគេអេផ្លេញូក៏ដូចជាក្តាមក្រហមផ្លេញូនឹងគេចេះបាទៗអាយ IVCD បាទឥឡូវនេះគឺដោយសារក្រុមគ្រូសាគាត់នេះកំពុងតែមានຕົកណាមានຕົកជាតម្ងន់មែនតើដោយសារគាត់ថ្ងៃបហនេះគឺកូនបានស្លាប់ណាបានស្លាប់ឥឡូវនេះគឺកូនបានស្លាប់ហើយបន្ទាប់ពីបធ្វើបនអីរុះគេហៅថារុះមច្ឆាអីហើយណាគេហៅរុះមែនហើយណាពុកម៉ែបងប្អូនឥឡូវនេះក៏បានម្ដាយស្លាប់ទៀតនៅថ្ងៃសៅរ៍នេះតែម្ដងបាទឥឡូវនេះគឺកំពុងតែមានមឈូសមានរៀបចំរោងនឹងតាអាចារ្យមីក្រូអីកំពុងតែរៀបចំនឹងបន្តទៀតហើយបាទពុកម៉ែបងប្អូនគឺថាពិតជាអំណោយអាធមមែនតើណាបងស្រីបងស្រីមានឈ្មោះអីដែរបងខ្ញុំឈុនវណ្ណាបាទឈុនវណ្ណាឥឡូវនេះបងមានអាយុប៉ុន្មានដែរបងខ្ញុំ49បាទបាទគឺថាបងស្រីឈ្មោះឈុនវណ្ណាគាត់អាយុ49ឥឡូវនេះគឺគាត់មានទុកជាតម្ងន់មែនតើណាពុកម៉ែបងប្អូនជុំជាតិឥឡូវនេះក៏ចុងក្រោយក៏ក្រោយមានទុកជាតម្ងន់ឥឡូវនេះសូមជំរាបជូនដល់ពុកម៉ែបងប្អូនជុំរឿងជាតិបាទស្លាប់ដោយសារគាត់ស្លាប់ដោយសារជំងឺបាទពីថ្ងៃមុនហ្នឹងគឺកូនរបស់គាត់ហ្នឹងត្រូវជាម៉េចដែរត្រូវជាស្មាមីបាទបាទកូនរបស់គាត់ហ្នឹងត្រូវជាស្វាមីរបស់គាត់បាទដែលគាត់មានឈ្មោះអីដែរនោះស្លាប់បាទគាត់ឈ្មោះបងប្រុសខាត់ចានីហើយគាត់បានស្លាប់អង្កាពីថ្ងៃពហុសទី24ខែ11ឆ្នាំ2022បាទបូជានៅថ្ងៃទី25ខែ11យើងនេះ2022បានឥឡូវនេះបានបូជារួចហើយនេះហើយឥឡូវនេះចូលមកដល់ថ្ងៃសៅរ៍ហ្នឹងខុសគ្នាតែ2ថ្ងៃតែមួយថ្ងៃទេបាទឥឡូវនេះគឺបានម្ដាយស្លាប់បន្តទៀតហើយស្លាប់បន្តទៀតហើយណាជំរាបជូនពុកម៉ែបងប្អូនជុំជាតិឥឡូវនេះសូមពុកម៉ែបងប្អូនជុំជាតិជួយแชร์ជួយ Like ពិតជាអំណោយអធមមែនបាទពុកម៉ែបងប្អូនជុំជាតិបាទគួរបញ្ជាក់ដែរទីតាំងស្ថិតនៅក្នុងភូមិថ្មៀឃុំត្រពាំងពូនស្រុកកំពង់រោគឺខេត្តស្វាយរៀងនេះយើងតែម្ដងបាទអូជាស្រេចជាស្រេចជាស្រេចគឺស្រុករំដួលបាទមាត់នេះចេះថាច្រឡំបាទជាស្រេចពុកម៉ែបងប្អូនគឺថានៅភូមិថ្មៀបាទភូមិថ្មៀឃុំត្រពាំងពូនគឺខុំថ្មៀបាទខុំថ្មៀស្រុករំដួលបាទខេត្តស្វាយរៀងតែម្ដងណាពុកម៉ែបងប្អូនអធិស្ឋានណាពុកម៉ែបងប្អូនដោយសារមិញយើងថាអធិប្បាយរឿងខុសបន្តិចដោយសារយើងក៏រៀងច្រឡំគ្នាសារព័ត៌មានជាប់គ្នាពេកណាពុកម៉ែបងប្អូនជុំជាតិបាទឥឡូវនេះគឺគូបញ្ជាក់មួយសារទៀតគឺបងស្រីវណ្ណាណាគាត់ក៏បានសំណពរឲ្យដែរបងសំណពរឲ្យស្របសំណពរជួនជួយខ្ញុំផងខ្ញុំមើលប្រដៃខ្ញុំអស់ហើយខ្ញុំក្រណាស់ខ្ញុំនៅ3នាក់គ្មានអ្នកណាចាំទេ
បាទឥឡូវនេះក៏ជម្រាបជូនដល់ពុកម៉ែបងប្អូនជនរួមជាតិបាទឥឡូវនេះបើពុកម៉ែបងប្អូនជនរួមជាតិនឹងបើសិនជាអាចជួយនឹងបងស្រីដែលឈ្មោះវណ្ណាបាទគឺគាត់រស់នៅក្នុងភូមិត្រពាំងពូនឃុំថ្មៀស្រុករំដួលបាទខេត្តស្វាយរៀងនេះយើងតែម្ដងបើបងប្អូនពុកម៉ែបងប្អូននឹងសពរជនបើអាចជួយរំលែកទុកគាត់ដូចជា10000 20000ក្តីអាហ្នឹងទៅតាមសទ្ធារបស់បងប្អូនបាទគឺតាមរយៈលេខទូរស័ព្ទ0714704590បាទបាទគឺសពថ្ងៃនេះគឺគាត់រស់នៅក្នុងភូមិត្រពាំងពូនឃុំថ្មៀស្រុករំដួលខេត្តស្វាយរៀងនេះយើងតែម្ដងបាទពុកម៉ែបងប្អូនឥឡូវនេះគឺគាត់មានទុកជាទម្ងន់ដោយសារគាត់បានមើលប្តីគាត់អស់ហើយរីងរៃអស់ហើយណាពុកម៉ែបងប្អូនរីងរៃអស់ហើយបាទឥឡូវនេះគឺគាត់សុំជំនួយពីបងប្អូនសប្បុរសជនបាទគឺក៏គូបញ្ជាក់មួយសារទៀតឥឡូវនេះគឺកន្លែងដែលបច្ចុប្បន្នដែលគាត់រស់នៅនេះគឺស្ថិតនៅក្នុងភូមិត្រពាំងពូនឃុំថ្មៀស្រុករំដួលខេត្តស្វាយរៀងបាទក៏សូមដល់ថ្នាក់ដឹកនាំឬក៏លោកអភិបាលបាទលោកអភិបាលស្រុកដើម្បីជួយដល់កូនចៃជួយដល់កូនចៃគឺលោកអភិបាលស្រុកឥឡូវនេះគឺលោកអភិបាលស្រុកគណៈអភិបាលនៃគណៈអភិបាលស្រុករំដួលគឺលោកហៃសេណាបាទសូមមេត្តាជួយដល់កូនចៃដែលជាកូនចៃរបស់លោកឥឡូវនេះគឺគាត់មានទុកជាទម្ងន់ដោយសារពីថ្ងៃបុរសនេះគឺប្តីគាត់នេះគឺបានស្លាប់គេថាបានស្លាប់ក៏ថ្ងៃបុរសដល់ឥឡូវនេះថ្ងៃសៅរ៍នេះគឺម្ដាយគាត់បានបន្តទៀតហើយស្លាប់បន្តទៀតហើយឥឡូវនេះគឺគាត់ពិបាកចិត្តមែនតើបាទហើយក្រុមការងារយើងនេះគឺសូមផ្សព្វផ្សាយទៅជូនដល់ពុកម៉ែបងប្អូនរួមជាតិដូចជាគណៈអភិបាលនៃគណៈអភិបាលស្រុករំដួលនេះដើម្បីឲ្យលោកទទួលបានជ្រាបផងបាទដូចជាថ្នាក់ខេត្តអញ្ចឹងលោកលោកពូគណៈអភិបាលនៃអភិបាលខេត្តស្វាយរៀងបាទលោកពូម៉ែនវិបុលអីចឹងឥឡូវនេះគឺខ្ញុំបាទខ្លាចតូចមកពីអង្គភាពក្តាមក្រហមដូចជាបងប្អូនអង្គភាព SP Plus New នឹង CT IV ក៏ផ្សាយ3អង្គភាពដើម្បីឲ្យពុកម៉ែបងប្អូនជុំចិត្តទទួលបានដឹងថាក្រុមគ្រួសារគាត់នេះគាត់ជាមានទុកជាទម្ងន់មែនតើណាពុកម៉ែបងប្អូនជុំចិត្តបាទឥឡូវនេះក៏គូបញ្ជាក់ម្សាទៀតគឺគាត់ស្ថិតនៅក្នុងភូមិត្រពាំងពូនឃុំថ្មៀស្រុករំដួលបាទខេត្តស្វាយរៀងតែម្ដងបាទឥឡូវនេះគឺកំពុងតែមានមឈូសហើយនឹងមានការភ្ញាក់ផ្អើលពីបងប្អូនប្រជាពលរដ្ឋដែលនៅក្នុងឃុំថ្មៀឃុំថ្មៀនឹងភូមិត្រពាំងពូននេះតែម្ដងណាពុកម៉ែបងប្អូនជុំចិត្តគឺគាត់នេះពិតជាមានទុកមែនតើបាទនេះបងខ្ញុំភូមិណាបងខ្ញុំភូមិណាភូមិបងណាមកចុំមានប្រសាសន៍ហ្នឹងណាបងប្អូនទ្រូទេសកជនយើងមកផ្សាយនេះទី1គឺចង់បានការចូលរួមពីបងប្អូនប្រជាពលរដ្ឋជាប្រសោះដើម្បីជួយ share ហើយជួយ share មិនមែនចង់បានញូឬការ like ឬការ share ទេប៉ុន្តែជួយ share ទៅគឺលោដងដល់អ្នកដែលមានសទ្ធាជាស្លាចង់ចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារជន់រងគ្រោះដោយសារតែរយៈពេលតែ3ថ្ងៃថ្ងៃទី1គឺស្លាប់កូនថ្ងៃទីប្រហោះទី25ខែវិច្ឆិកាឆ្នាំ2022ស្លាប់កូនដែលបំប្រុសឈ្មោះខាត់ចាន់នេះដល់ថ្ងៃទី26គឺស្លាប់ម្ដាយមួយទៀតណាគឺថ្ងៃនេះដល់នោះគឺ26ហ្នឹងខ្ញុំធ្វើឲ្យអារម្មណ៍នេះគឺពិបាកនៃការទទួលយកបានមែនតើហើយបងស្រីហ្នឹងគឺគាត់មើលប្តីរបស់គាត់ឡើងអស់ឡើងរីងរៃតែម្ដងគឺអស់ទ្រព្យសម្បត្តិលក់ទាំងកែលក់អីទាំងអស់ណាដើម្បីមើលប្តី
ប៉ុន្តែថ្មិចបើមើលនៅតែមិនជាមិនជាទៅហើយស្លាប់ប្តីយំកំពុងតែសោកទុក្ខទុក្ខនឹងកំពុងតែទុក្ខធ្ងន់មែនតើណាមិនទាន់បានអាស្រាទេគឺទុក្ខមួយទៀតដែរគឺស្លាប់ម្ដាយមួយទៀតណាគឺអារម្មណ៍នេះបងប្អូនយើងបើសិនជាធ្លាក់ទៅលើបងប្អូនតើអារម្មណ៍មួយនេះទទួលយកបានដែរឬទេខ្ញុំជឿជាក់ថាมันអាចទទួលយកបានទេអញ្ចឹងសូមថាតាមទស្សនៈហើយសង្ឃឹមថាបងប្អូនមេត្តាចូលបន់តាមសទ្ធាហើយរលែកទូរស័ព្ទគឺដាក់តាមវិញដាក់ឲ្យជូនគាត់ម្ដងទៅដើម្បីជាបច្ច័យតិចក្តីឆាក្តីសំបីតាម1ដុល្លារ2ដុល្លារ3ដុល្លារ10000 20000គឺជាទឹកចិត្តរបស់បងប្អូនប្រជាពលរដ្ឋណាដើម្បីចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារជនរងគ្រោះហើយលេខទូរស័ព្ទគឺមាន2ប្រព័ន្ធដែលខ្ញុំដាក់ខេសិនខាងលើហើយចំណែកខេសិនលេខមួយទៀត090 071 4579ម្ដងទៀត071 4579ណាអាចតមកដើម្បីចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារជនរងគ្រោះបងប្អូនយើងគឺពិបាកមែនតើហើយយើងឃើញថាភ្ញៀវក៏ខ្លាចខ្សោយដែលសារតែគេមកបន់ពេលដែលស្លាប់កូនមកសារហ្នឹងដល់ពេលស្អែកឡើងមកបន់មកសារទៀតក៏បាក់បាដែរហ្នឹងហើយលោកមុខមេភូមិអាចចូលរួមលើកឡើងតិចតួចបានទេបងហ៎អត់អីទេឡើងបាក់តិចទៅចាក់ទឹកចាក់ដីអីបើថាឡើងបាក់បានដល់ឡើងបានមិនអីហ្នឹងហើយហ្នឹងហើយសង្ឃឹមព័ត៌មាននេះគឺនឹងដល់ថ្នាក់ដឹកនាំស្រុករំដួលហែមស៊ីណាតអញ្ចឹងហែមស៊ីណាតហ៎ហែមស៊ីណាតហែមស៊ីណាហ្នឹងអាបាក់ស្រុកហែមស៊ីណាហើយល្បីថាអាបាក់ស្រុកល្អនៅខាងស្រុករំដួលជាពិសេសមានតែយើងឃើញតាមប្រព័ន្ធសັບផ្សាយអញ្ចឹងណាមានខេត្តស្រុករំដួលទេដែលមានលោកអាបាក់ស្រុកទើបតឡើងថ្មីល្បីខ្លាំងមែនតើសង្ឃឹមតែគាត់ជួយតាមសទ្ធាបាទតាមសទ្ធាក៏បានមិនបាច់ជួយក៏បានដែរតាមទឹកចិត្តរបស់លោកអាបាស្រុកព្រមទាំងអាដាមអភិបាលនៃគណៈបាខេតព្រមទាំងគេហៅថាកាក់កបាតក្រហមកម្ពុជាក៏អាចចូលរួមបានដែរណាគឺកាក់កបាតក្រហមកម្ពុជាប្រចាំគេហៅខេតស្វាយរៀងហើយចូលរួមទាំងធ្វើមិនបើគាត់ជួបទុកអញ្ចឹងនេះហើយទៅទុកសោកអញ្ចឹងពិតជាការចូលរួមយ៉ាងសំខាន់ជាមួយនឹងថ្នាក់ដឹកនាំជាមួយនឹងពុកម្ដាយជាមួយប្រជាពលរដ្ឋជាមួយនឹងប្រជាពលរដ្ឋដែលកំពុងតែមានទុកលំបាកជាពិសេសគឺទុកហើយទុកជន់ទុកទៀតនឹងទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅភូមិគេហៅថាភូមិត្រពាំងពូនឃុំថ្មៀស្រុករំដួលបាត់នឹងខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សនិកជននៅហេបងស្រីមានឲ្យចង់អំពាវនាវដល់អសប្បុរសជនដែរទេពាក់ព័ន្ធនឹងបញ្ហានេះចង់អំពាវនាវបងចង់ឲ្យគាត់ជួយចង់ឲ្យឧបត្ថម្ភយថាបកាជាអ្វីក៏ដោយក៏ខ្ញុំយកដែរខ្ញុំចាប់ពីថ្ងៃនេះទៅខ្ញុំក៏ព្រាទៅម្ដាយទៅប្ដីខ្ញុំមានឲ្យជួយមើលតែខ្ញុំក៏នៅតូចហើយមានជំងឺទៀតក៏តូចនឹងកូនតូចមានជំងឺចាចាអាយុ210មានជំងឺបកាចបកឆ្នាំរត់រាល់ខែនៅពេទ្យគុណភៈបុប្ផាចាចាកូនទូចនោះបូនោះអូអញ្ចឹងដល់សារកូនមួយចាចាហើយកូននឹងមានជំងឺបកាយទៀតចាចាអូយហើយដល់សារម៉ាននេះដល់សារម៉ានទៀតកូន3តែកូនប្រុស2ស្រីប្រុស1ស្រី2ចាចាលោកកូនបើខ្ញុំឈឺរហូតបើឆ្នាំរហូតលោកពូទៅពេទ្យណាបងប្អូនទូរទស្សនិកជនជួយគាត់ទៅអ្នកដឹកក្តីឆ្នាំក្តីតាមសទ្ធាដែលអាចចូលរួមបានអញ្ចឹងណានេះកូនប្រុសនឹងគឺមានជំងឺបកាច់ហ្នឹងហើយគឺ
គេហៅថាជំងឺប្រកាច់នឹងអំអើពុកស្លាប់ឥឡូវនេះបាត់យាយមួយទៀតហើយចាហ្នឹងគឺរយៈពេលថ្ងៃទី24ស្លាប់ឪពុកហើយថ្ងៃទី26ស្លាប់ម្ដាយត្រូវជាលោកយាយហ្នឹងហើយលោកពូហ្នឹងហើយហើយកូនក៏ជំងឺប្រកាច់ទៀតចាចាប់យាយកូនណាកូនជំងឺប្រកាច់កម្ដៅចិត្តទឹកហ្នឹងយ៉ាត់ប្រកាច់ចិត្តស្អែកចិត្តទៅទៀតចប់បាត់ហើយកូនណាអរិយនិយាយមែនវាប្រកាច់តែចិត្តទឹកទៅហើយហ្នឹងហើយកុំចាំអញ្ចឹងចាប់បាត់ហើយលេងនិយាយបាត់ហើយថ្ងៃដល់ដល់ចូលពីខ្លួនតែជំងឺនឹងបាក់ណាទីតាំងនៅស្រុកភូមិគេហៅតាពាំងពូនឃុំថ្មៀស្រុករំដួលបាត់ដង្ខែតស្វាយរៀងអើបងប្អូនយើងលេខទូរស័ព្ទឈរតិចមកអូគេថតឃើញអត់អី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 ទីតាំងនៅស្រុកភូមិអឺអឺសូនទូរស័ព្ទដែលបងប្អូនយើងអាចចូលរួមបន្តិចក្តីច្រាស់ក្តីតាមសទ្ធាគឺ0 71 74 5 9គាត់ណាស់គឺចូលរួមជាមួយនឹងគាត់ទៅដើម្បីចូលរួមនេះអរគុណដល់បងប្អូនទាំងអស់ដែលហើយលោកអ៊ំមានអារម្មណ៍ថាមិនដែរលោកអ៊ំតែឃើញស្ដាយស្ដាយទៅបាទអានេះពិតជាទទួលយកមិនបានទេនៅប៉ុតនៅការគ្រោះថ្នាក់របៀបនេះគឺថាដោយអត់មានគម្រោងទុកអាការដែលឈឺឈឺហើយប៉ុន្តែគេព្យាបាលអស់ច្រើនអាចជាខ្លះប៉ុន្តែនេះក្នុងគ្រួសារនេះព្យាបាលអស់លុយច្រើនហើយអត់ជាអត់ជាហើយទទួលម្ដាយក៏ធ្វើការកិរិយាស្រាប់បន្តទៅទៀតអញ្ចឹងបាទអញ្ចឹងលោកគ្រូអាចារ្យមែនទេចា៎បាទចា៎លោកគ្រូអាចារ្យដែលជួបប្រទេសអញ្ចឹងតែជំនឿតែបើថាជាចោតតែមានហើយមានមួយតែដែរមាននៅក្នុងភូមិហ្នឹងបាទក្នុងភូមិហ្នឹងមិនដែរមានជាប់ជាសាច់ញាតិជាប់អញ្ចឹងតំណងជាម្ដាយកូនអញ្ចឹងទេគឺថាវាអាចស្លាប់មាន2ដែរក៏ប៉ុន្តែវាផ្ទះឆ្ងាយពីគ្នាបាទមួយជំងឺមួយទៀតដោយរៀបរៀបទៀតខ្យល់កោអញ្ចឹងណាអូមកទៅថាបាទមកមកយប់2បាទមកយប់2ដែរនៅក្នុងភូមិហ្នឹងបាទនៅក្នុងភូមិទេបាទបាទភូមិហ្នឹងកូនហ្មងនេះម្ដាយនឹងកូនហ្មងមិនដែរមានសោះមិនដែរមានទេមិនដែរមានទេមិនដែរមានទេបាទតែមានតែមិនដែរមានទេទើបតែពេលនេះគឺថាជាក់ស្ដែងហ្មងឃើញថាមានហើយឲ្យពុទ្ធផលក៏មិនអាចនិយាយឲ្យខុសពីរឿងនឹងបានដែរបាទអញ្ចឹងអរគុណណាអរគុណបាទបាទបាទហើយបងស្រីមានអារម្មណ៍យ៉ាងណាដែរបងខ្ញុំសោកស្ដាយណាស់ដោយសារបងប្រុសខ្ញុំនឹងធំខ្ញុំស្លាប់ទីហើយស្លាប់បងប្រុសខ្ញុំមួយហើយឥឡូវដល់ធំបកើតបងធំនេះស្លាប់ទីខ្ញុំសោកស្ដាយជាទីទីខ្លាំងបំផុតនេះគាត់ខ្ញុំមកទៀមគាត់រហូតដោម៉ែកូនម៉ែកូនយាមគាត់តែមិនដែលស្ថានទេមកទាន់ដង្ហើមគាត់មកជួយបិទមុខបិទមាត់គាត់រហូតសោកស្ដាយជាទីបំផុតដោយសារបងម៉ែកូនស្លាប់អើកូនស្លាប់ហើយដល់ម៉ែទីនេះសោកស្ដាយណាស់រស់ចាសោកស្ដាយជាទីបំផុតរងហើយបាទបាទអរគុណច្រើនបងស្រីនឹងហៅអរគុណច្រើនបងប្អូនយើងហើយបងស្រីមិនអារម្មណ៍យ៉ាងណាដល់បងមានអារម្មណ៍រំភើបទេបងចាខ្ញុំមានអារម្មណ៍ស្អីកុំនេះកុំកាត់ទុកខ្ញុំមើលទៅឆ្នាំ100លានខ្ញុំវាធំនិយាយហ្នឹងកាមេរ៉ាយើងកាមេរ៉ាមែនតើឲ្យកាមេរ៉ាមែនហ្នឹងមរយាយដែលនៅក្នុងភូមិដែលមានជំងឺដែលថាមកស្លាប់មកអស់ពីរអ្នកចឹងមិនដែលមានទេលោកចៅអើយមិនដែលមានម៉ែហេងកូនចឹងទេមានតែអ្នកដល់ទីមានមកថាម៉ែហេងកូនតែមានទេខ្ញុំថោកឆ្ងាយណាស់ទាំងម៉ែទៅផ្ទះជំងឺទៀតអត់ទេអត់ទេគ្រូនេះផ្ទះវិអាក្មេងនេះផ្ទះម៉ែកូនអូថោកឆ្ងាយនឹងរអបាញ់ព្រៀបពំបានទេឆ្ងាយណាស់ម៉ែកូនម្ដាយកូនមកកើតបង
ម្ដាយកូនបកើតហ្នឹងម៉ែកូនហ្នឹងហើយមានតែកូនប្រុសមួយហ្នឹងជួយអូយបងចៅឯងបងមកពីម្ចាស់ឃើញអាណោគាត់តែយំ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 បកាច់បកិនដល់តែស្លាប់គ្រប់គ្នាណាចៅអើយចៅអាណោណាខ្ញុំនៅផ្ទះក៏បានដែរលឺសូងមកថែមកអីអាណិតខ្លោចចិត្តខ្លោចឆ្លើមអាណិតនោះអាណិតហើយយាយនឹងក៏អាណិតទៀតបងប្អូននៅក្នុងភូមិនៅក្នុងស្រុកឃើញមកស្លាប់ម្ដាយឃើញកូនចឹងអាណោចណាកូនណាយកូនហើយគាត់ទៅម្ដាយអាយុបងកូនអាយុវ័យជាងកូនតែមួយថ្ងៃអ្ហ៎មកតែមួយថ្ងៃកូនឆ្លាប់ថ្ងៃហ្នឹងបានតែមករំលងតែមួយថ្ងៃមកមកកូនទៀតមកម៉ែទៀតមកម្ដាយទៀតហ្នឹងកូនឯងគិតមើលបងនៅតែលាថ្ងៃហ្នឹងគិតទៅនៅដល់ទៅ2ហើយសពបាទតែចេះរំលាយពីត្រូវហើយមនុស្សដល់មកពេកហ្នឹងបងមិនចូលមិនខាស់ហើយថ្ងៃហ្នឹងរបោយបងមិនចូលខាស់ទឹកខាស់ដីចៅហើយអូដល់ពេលគេមិនដឹងនេះគេមិនដឹងទៅអូគេថៃកំដឹងតែគេចេះឲ្យវល់ទៅមើលឲ្យរៀតហ្នឹងមកចាន់តែជ្រលហើយអូបាទបាទគឺកូនបងពូនេះអាចចូលបន្តទីទៀតដោយសារតែការពីមិនសឹកវិញកូនគាត់ទេឥឡូវមិនដាច់ណាគឺរំធត់ខ្លាំងមកយើងគឺអារម្មណ៍មួយនេះគឺមិនអាចទទួលយកបានទេមិនថាឡើយប៉ះទៅលើគ្រូសាណាណាបើសិនប៉ះលើគ្រូសាយើងក៏ពិបាកវេទនាក៏ពិបាកទ្រាំវាຕົកជន់ຕົកថាຕົកជន់ຕົកຕົកមិនទាន់ស្រួចបាត់ស្រួលអារឹកមនុស្សដូចបងស្រីនោះគាត់មើលកូនឡើងរីងរៃគឺមើលកូនឡើងបងអើយគ្នាមើលមើលដល់ពេលហើយអស់អស់ទ្របអស់កាក់ស្លាប់ប្តីដល់ពេលស្លាប់ប្តីបូជាប្តីគ្រាន់តែឬបូជាសពដាក់ចង្ហាន់វេដាវេវេប្រគេនស្លាប់ប្តីមកទៀតគេនឹងស្លាប់ប្តីគឺបាក់គ្រាន់តែលោកខាងហើយស្លាប់ម្តាយទៀតណាកូនលោកខាងហើយស្លាប់ប្តីមកស្លាប់ម្តាយទៀតហើយគាត់មីក្រូគាត់ទៅដល់ផ្ទះមកវិញហើយមើលអស់ទឹកអស់ដីនាងហ្នឹងមើលប្តីមើលតស៊ូណាស់មើលនុងមើលម៉ែកូនអើយកូនភ្លុកគេមិនទាន់ដល់ផ្ទះនេះមិនទាន់ដល់ផ្ទះស្លាប់ម្តាយទៀតគូអោយអាណោយគូអោយអាធំណាស់លោកកូនពៅហើយអាណត់ណាស់នៅបងប្អូនយើងអាចចូលបនតាមសាធាលេខទូរស័ព្ទនៅក្នុងដាក់ខេសិន1ហើយមួយទៀតគឺ071 47 7599គាត់នេះក្រុមការចូលរួមរំលែកទុកតាមសាធាទេតិចក្តីច្រើនក្តីតាមសាធាបងប្អូនយើងទេចឹងហើយព័ត៌មាននេះបើសិនជាបងប្អូនយើងអាចចូលរួមបានណាមិនខ្ញុំនឹងគឺខ្ញុំឆ្ងាយដែរខ្ញុំចំណាយទាំងពេលវេលាចំណាយទាំងថាបការចាក់សាំងទៀតដើម្បីយកព័ត៌មាននេះចែកជូនបងប្អូនយើងដោយសារមេការសំណពកៃឡូមានបានថាបការខ្លះដើម្បីគេហៅថាជួលមែនឬក៏កម្មវិធីបុណសពដោយសារតែអស់ហើយមានអីទៀតបើព្យាបាលប្តីឡើងអស់លុយឲ្យលេងហើយម្ដាយចាស់ជរាអាយុ8ជាងហ្នឹងចូល9ហ្នឹងឥឡូវម្ដាយស្លាប់ទៀតហើយវេទនាណាណាសូមបញ្ជាក់អាកាលពីថ្ងៃទី24ខែ11ឆ្នាំ2022កំប្រុសឈ្មោះខាត់ចន្ទីបានស្លាប់បាត់បង់ជីវិតដោយសារតែរោគគេពីតគឺអាចជំងឺហើយចំណែកដល់ថ្ងៃទី26គឺព្រឹកមិញតែម្ដងគឺស្លាប់បណ្ដៃបានស្លាប់បណ្ដៃដែលឈ្មោះខាត់សៅសាមីកូនសៅសាមីបាត់សៅសាមីនឹងសៅសាមីត្រូវជាម្ដាយនោះគឺស្លាប់មួយទៀតស្លាប់ព្រឹកមិញម៉ោង9:55នាទីម៉ោង9:55នាទីបន្ទាប់ពីរឺមែនគ្រាន់តែរឺមែនចប់លោកឆានចប់មកក្រោដាក់ចូលដិតដល់ផ្ទះមិនទាន់ដាក់មីក្រូផងដល់ទៀតមិនទាន់ដាក់ក្រោលើនេះពាក់ដាក់ផ្លូវទេហាមក្រងវិញទៀតណាគឺរដ្ឋធនយើងគឺសកម្មបុណ្យតាមបណ្ដាទស្សនាជួយសេះឲ្យចុះបិណ្ឌបបុណ្យយើងបានត្រឹមតែសេះដល់គឺលោកបានមានដល់គេឃើញផ្សព្វផ្សាយហ្នឹងទៅគេមានចិត្តសទ្ធាស្លាចង់ចូលបុណ្យតាមការឡាយឬក៏ចូលបុណ្យផ្ទាល់តែម្ដងណា0 71 74 7គាត់
5 9គាត់បាទ5 9គាត់នឹងហើយជិះចុះក្រោយមានអីលើកឡើងឬក៏ចង់ស្នំពោបន្តនេះរបស់ខ្ញុំពោឲ្យលោកខ្ញុំជួយឲ្យលោកជួយទាំងអស់បងប្អូនជួយគុំតតនាងខ្ញុំផងព្រោះនាងខ្ញុំគ្មានអីទីផងទីតែចលនខ្ញុំមិនលើចលនស្មោះជួយខ្ញុំផងនាងខ្ញុំផងខ្ញុំអរគុណណាក៏ច្រើនបងប្អូនទ្រុតសិកជនខ្ញុំអ្នកព័ត៌មានបានត្រឹមតែផ្សព្វផ្សាយព័ត៌មានតែប៉ុណ្ណោះដើម្បីជ្រាបជាព័ត៌មាននិងដំណឹងផ្សព្វផ្សាយតាមបណ្ដាញសង្គមអញ្ចឹងបើសិនជាព័ត៌មានដែលខ្ញុំផ្សាយទៅហើយបងប្អូនអត់ការចូលរួមនៃការ share ក៏អបិបាកដែរដើម្បីមានហៅថាការចូលរួមនិងរំលែកទុកហើយខ្ញុំមកផ្សាយនេះគឺបើខ្ញុំដឹងបាត់ការសំណពរគឺលោកផ្សាយគឺលោកបានធ្វើការខ្លះខ្លះដោយសារតែយើងឃើញខ្លះឃើញទៀតធំធំមិនតែគាត់មើលជាមើលអស់ហើយទៀតគឺមិនបោកទេទាំងគឺទៀតរបស់កូនណានេះបាទបាទណាទៀតម៉ែបាទបាទណាហ្នឹងហើយណាបងប្អូនអើទូរទស្សន៍សង្គមជនហើយសង្ឃឹមថាបងប្អូនអាចចូលរួមម៉ែនឹងកូនទៀតហ្នឹងហើយម៉ែនឹងកូនហ្នឹងហើយបងប្អូនយើងអាចចូលរួមហើយមិនថាថ្ងៃនេះហើយមិនថាថ្ងៃស្អែកទេបងប្អូនយើងអាចចូលរួមបានមកចូលរួមតាមរយៈលេខទូរស័ព្ទរន្ធួតណាស់អាណិតអាណោចអាធំត្រឡប់តលិនយំដោយទាំងខ្ញុំដោយទាំងញាតកោទឹកកោដីវារន្ធួតដល់ស្លាប់កូនហើយមកស្លាប់ម្ដាយទៀតនឹងគឺរន្ធួតណាស់សូមឲ្យអង្គការលោកជួយគីណៅបន្តិចទូចអីមកជួនរងគ្រោះនឹងអស់លោកអើយខ្ញុំយំមានចាល់មិញក៏មិនធ្វើដែរសូមឲ្យអង្គការជួយជំនួយបន្តិចទូចមកមកកូនមកចៅមកយាយដែលថាថ្មីថ្មីនេះដែលកើតឡើងដែលមានឆ្លាប់ម៉ែហើយមកស្លាប់កូនទីដែលអីមិនដែលទេសូមឲ្យជួយជួយសូមឲ្យជួយណៅតែងទួយសូមនឹងហើយសង្ឃឹមថាព័ត៌មាននេះនឹងដឹងឲ្យជ្រាបទៅដល់ថ្នាក់នំខេត្តដឹកនាំដោយអាដាមអភិបាលនៃគណៈបាខេត្តម៉ានវិបុលជាពិសេសលោកជំទាវដែលជាខាងកាកបាទក្រហមកាកបាទក្រហមខាងជំទាវណាទៅវិញខាងខេត្តរៀងអីមកមិនគាត់ទេកាកបាទកាកបាទហ៎អញ្ចឹងហ៎ទេសំទៀវសង្កអើកូនមើលទៅដូចម្ដាលោកទៀវដូចម្ដាហ្នឹងណាអត់ទេសំខាន់លើដល់អនុសាខាកាកបាទក្រហមខេត្តស្វាយរៀងឬក៏ជាពិសេសលោកអភិបាលហែមហែមអីគេហែមស៊ីណាលោកអាបាសុករំដួលសង្ឃឹមថាគាត់នឹងបានជ្រាបទៅព័ត៌មាននេះហើយមានការចូលរួមអតិថិដីច្រើនក្តីដោយសារតែគាត់ជាអពមដាយបបោងប្រជាពលរដ្ឋដែលខ្ញុំអ្នកព័ត៌មានបានត្រឹមតែផ្សព្វផ្សាយទេនឹងគឺដឹងស្រាប់គឺបានត្រឹមផ្សព្វផ្សាយទេគឺគ្មានអីទេគឺមកនេះគឺបានផ្សព្វផ្សាយដែលជាដំណឹងតែប៉ុណ្ណោះនឹងអរគុណច្រើនអរគុណច្រើនដល់បងប្អូនទ្រុតិសកជនដែលតែងតាមដានការផ្សាយផ្ទាល់របស់ PKH Plus New និង SB Plus New ក្តាមក្រហម Hot New ព្រមទាំង ICD TV ផងដែរហ៎ណាក៏ច្រើនចឹងរាល់ការអធិប្បាយទាំងប្រមាណបើសិនជាយើង